បាទនៅក្នុងឯកសារនេះខ្ញុំនឹងបង្ហាញអំពីការដាក់ឯកសារយោង distinction mark ថាខ្ញុំដាក់ cursor នៅខាងមុខខណ្ឌហើយខ្ញុំចូលទៅពាក្យ insert យកពាក្យ add user ពីនេះចេញផ្ទាំងមួយដែលយើងឲ្យយើងរើសប្រភេទនៃឯកសារយោងមានសៀវភៅមានអត្តសញ្ញាណដីដូច្នេះខ្ញុំសន្មតថាខ្ញុំយកសៀវភៅហើយខ្ញុំបានវាយបញ្ចូលឈ្មោះអ្នកនិពន្ធក្នុងផងដែរអ្នកនិពន្ធជាភាសាខ្មែរយើងត្រូវធីកទៅលើប្រអប់មួយដាក់ corporate author ដើម្បីកុំឲ្យឈ្មោះនោះវាត្រឡប់ពីតកូលមកឈ្មោះអញ្ចឹងទៅយើងទៅមុខទៅក្រោយអញ្ចឹងណាហើយទី2យើងទៅសេចូលនៅចំណងជើង like title ហ្នឹងកន្លែងបន្តមកទៀតកន្លែងឆ្នាំយើងឆ្នាំណាឯកសារសភុនគេទៅសេនៅឆ្នាំណាហើយមានទីក្រុងមានកន្លែងបោះពុំឥឡូវខ្ញុំសន្មតខ្ញុំទៅសេឈ្មោះអ្នកនិពន្ធនៅកន្លែងនេះទៅខ្ញុំដាក់ឈ្មោះគាត់ថាសេនិចហើយចំណងជើងកន្លែង title គឺចំណងជើងសភុបាទចំណងជើងសភុបាទខ្ញុំដាក់ឈ្មោះថាដំណាំបន្លែដាក់ឆ្នាំ2019ហើយទីតាំងខ្ញុំដាក់ថានៅបាត់ដំបងទៅចុះតាក់ទងកន្លែងជីធីណាហើយដែលឡាយតាក់ទង publisher ខ្ញុំសន្មតទេខ្ញុំដាក់ថាសន្តិភាពបោះពុំសន្មតថាកន្លែងជា publisher ហើយបន្តមកទៀតយើងចុច OK ទៅជាការស្រេចហើយបាទក្រោយពីយើងចុចអូខេហើយយើងនឹងឃើញលោតឡើងនៅកន្លែងទីតាំងដែលយើងដាក់ cursor ហ្នឹងមានឈ្មោះអ្នកនិពន្ធមានឆ្នាំអូខេឥឡូវឃើញហើយឈ្មោះសេនិចនៅឆ្នាំ2019បាទអញ្ចឹងសូមអរគុណច្រើនការដាក់ឯកសារយូគឺមានតែប៉ុណ្្នឹងអរគុណបាទ